Chip Monglen ជឿជាក់ក្នុងការរស់នៅតកហ្វក់ពីកាកសំណល់កាស៊ីណូ Holiday Palace ត្រូវបានគេរៀបការមកថាកំពុងតែត្រូវបានបង្ហូរចូលទៅក្នុងសមុទ្រជារៀងរាល់ថ្ងៃធ្វើឲ្យមានការរីកគន់យ៉ាងខ្លាំងពីប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរដែលទៅកំសាន្តនៅក្រុងព្រះសីហនុចំណាយឯក្រមមន្ត្រីគឺបានត្រឹមតែឆ្លោយយករួចខ្លួនថាកំពុងតែរកដៃគូអភិវឌ្ឍបើយោងតាមសេចក្តីរាយការណ៍ទឹកកខ្វក់និងទឹកលូត្រូវបានគេបង្ហូរចេញដោយផ្ទាល់ពីខាងក្រៅកាស៊ីណូនិងអូតែ Holiday ដែលមានទីតាំងស្ថិតនៅភូមិ2សង្កាត់3ក្រុងនៅខេត្តព្រះសីហនុតាមបំពង់បង្ហូរទឹកទម្លាក់ឲ្យហូរទៅតាមអូរមួយខ្សែស្ថិតក្បែររបងកាស៊ីណូខាងលើនោះបន្តហូរធ្លាក់ចូលទៅក្នុងសមុទ្រដែលវាបានធ្វើឲ្យទឹកសមុទ្រក្បែរនោះប្រែជាពណ៌ខ្មៅបើតាមប្រជាពលរដ្ឋដែលធ្លាប់ឆ្លងកាត់ទីនោះញឹកញាប់បានឲ្យដឹងថាការបង្ហូរទឹកកខ្វក់ទម្លាក់ចូលក្នុងសមុទ្ររបស់កាស៊ីណូខាងលើនេះគឺកើតឡើងមួយឆ្នាំហើយដោយគេមិនដែលឃើញអាជ្ញាធរពាក់ព័ន្ធអើពើឡើយហើយទឹកកខ្វក់នេះបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលមានបំណងចោះមូចនិងហែលេងកំសាន្តចំពោះករណីនេះលោកសមុទ្រសុធារិទ្ធដែលជាប្រធានមន្ត្រីបរិស្ថានខេត្តព្រះសីហនុបានឲ្យដឹងថាលោកបានឃើញហើយដោយការផ្សាយតាមរយៈបណ្ដាញសង្គមហើយព្រមព្រៀងនោះលោកក៏បានឲ្យមន្ត្រីក្រៅវត្តនៅមន្ទីរចុះទៅសិក្សានិងត្រួតពិនិត្យត្រង់ចំណុចបង្ហូរទឹកកខ្វក់ខាងលើនោះហើយលោកបន្តថាកន្លងមកមន្ត្រីបរិស្ថានក៏បានរាយការណ៍ជូនទៅអាជ្ញាធរខេត្តក៏ដូចជាក្រសួងបរិស្ថានរួចរាល់ហើយដែរហើយម្យ៉ាងទីតាំងនោះអាជ្ញាធរខេត្តក៏ដូចជាក្រសួងបរិស្ថានកំពុងតែរកដៃគូសិក្សាគម្រោងអាងចម្រោះសម្រាប់ផ្ទុកទឹកកខ្វក់នោះដូចជាក្រុមហ៊ុនព្រំពេញ Precast និងដៃគូអភិវឌ្ឍក្រុមហ៊ុនហេងអាស៊ីនិងដៃគូអភិវឌ្ឍនៃធនាគារ ADB បើតាមលោកប្រធានមន្ត្រីដដែលតាមគម្រោងសិក្សាអំពីប្លង់មេអាងស្តុកខាងលើយ៉ាងហោចណាស់ត្រូវប្រើរយៈពេល1ខែអាជ្ញាធរនិងសមត្ថកិច្ចជំនាញក៏នឹងស្នើពរឲ្យម្ចាស់សន្តិការខាងលើត្រូវតែចូលរួមផងដែរក្នុងករណីណាមានការជជែករឹងរូសអង្គភាពស្ថាប័នជំនាញនឹងចាត់ចែងទៅតាមនីតិវិធីច្បាប់ក្នុងគោលដៅដើម្បីរក្សាបាននូវបរិស្ថានល្អជាប្រយោជន៍សាធារណៈនៅពេលបច្ចុប្បន្ននិងទៅថ្ងៃអនាគត